ក្នុងវីដេអូថ្ងៃនេះខ្ញុំនឹងមកកែប្រែ keyboard របស់ខ្ញុំដែលមានរូបរាងបែបនេះទៅជាបែបនេះអញ្ចឹងខ្ញុំគ្រាន់តែទិញ keycap ដែលខ្ញុំទិញមកពី AliExpress ហើយក្នុងកញ្ចប់មួយគ្នានេះខ្ញុំកំងឲ្យបាន2ផ្សេងទៀតអញ្ចឹងមាននេះគឺជាអញ្ជើញខ្ញុំបើកនៅពេលក្រោយហើយនឹង screen ទូរស័ព្ទអញ្ចឹងនៅក្នុងប្រអប់ធំនេះគឺជាអ្វីដែលយើងកំពុងតែទន្ទឹងរង់ចាំគឺជា keycap ដែលមានពណ៌green tea ហើយ key នេះគឺមានគ្រប់ប្រភេទ key ទាំងអស់មានគ្រប់មានទាំង key លេខដែរហើយក្នុងតម្លៃគឺប្រហែលជា$3000ទៅក៏ប្រហែលជា$5គិតជា$1ហើយពពួក plastic នេះគឺជា PBT ដែលដូចតែស្ដាប់លើសំឡេងតេស្តនឹងអញ្ចឹងហើយ keycap នឹងមានច្រើនប្រភេទទាំងមែនតើអ្នកទាំងគ្នាហ្នឹងតើយើង research បន្ថែមណាហើយនេះគឺជាសំឡេងតេស្តនៅពេលដែលខ្ញុំដូរសំឡេងតាមពិតសំឡេងនេះគឺព្រោះស្រាប់អីប៉ុន្តែខ្ញុំគ្រាន់តែពេលខ្លះយើងចង់ដូរ style អញ្ចឹងណាអញ្ចឹងបន្ទាប់ហ្នឹងគឺជា time lapse ជាធម្មតានៅពេលដែលយើងទិញ mechanical keyboard នៅក្នុងប្រអប់ជាមួយគ្នាហ្នឹងគឺតែងតែមាននៅប្រដាប់ដែលសម្រាប់ដកkeycap ជាមួយនឹងដក switch ដែរអញ្ចឹងសំឡេងរបស់ keyboard ផងយើងហ្នឹងគឺវាអាស្រ័យទៅនឹងប្រភេទ switch ហើយនឹងអាស្រ័យទៅលើ keycap ផងយើង keycap ខ្លះវាជាពពួក double layer វាមាន2 layer អញ្ចឹងសំឡេងវាធ្វើឲ្យសំឡេងវារៀងងំហើយអាហ្នឹងអាស្រ័យទៅនឹងប្រភេទដែលគេដាក់ជ័រឬក៏កម្រាស់ស្រូបនៅខាងក្រោមទៀតអញ្ចឹងណាអញ្ចឹងអ្នកទាំងអស់គ្នាដែលចាប់អារម្មណ៍ការទិញ keyboard អាចស្ដាប់នឹងការអានបន្ថែមពីប្រភេទផ្សេងៗគ្នារវាង keycap ជាមួយនឹង switch ហើយក៏ដូចជាប្រភេទ keyboard ជាមួយនឹង frame របស់វាដែរអញ្ចឹងនេះគឺពេលរួចរាល់ខ្ញុំគ្រាន់តែតេស្តឲ្យអ្នកទាំងគ្នាស្ដាប់បានសំឡេងផងវាហើយវីដេអូគឺមានតែប៉ុណ្្នឹងសម្រាប់ថ្ងៃនេះហើយនេះក៏ជាវីដេអូ bonus ដែលខ្ញុំទិញនេះគឺអញ្ចឹងខ្ញុំគ្រាន់តែដាក់ឲ្យគ្រប់តម្លៃលុយដើម្បីគេដឹកយកមកអញ្ចឹងណាអញ្ចឹងអញ្ចឹងនេះវាងាយស្រួលទៅពេលយើងចង់ថ្លឹងឲ្យបានតូចៗល្មមៗទៅក៏វ៉ាលីយើងពេលយើងដើរលេងអញ្ចឹងណាតែតេស្តបានដោយសារតែអត់មានថ្មអញ្ចឹងបើសិនដាក់ថ្មទៅគឺថ្មជាប្រភេទថ្មប្រទេសធំចេះហើយអញ្ចឹងនេះគឺតម្លៃប្រហែល$1ឬក៏$1ជាង$2ប៉ុណ្ណឹងអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងវីដេអូរបស់ខ្ញុំអ្នកទាំងគ្នាចូលចិត្តសង្គមជួយ like និង subscribe ហើយខ្ញុំមានវីដេអូផ្សេងទៀតតែខ្ញុំអ្នកនរឃើញ keyboard ដែលនៅខាងលើហ្នឹងគឺជា keyboard ខ្ញុំបានទិញថ្មីដែលជាឈ្មោះ Apple ហើយសំឡេងក៏ព្រោះដែរអញ្ចឹងខ្ញុំនឹងធ្វើវីដេអូ unboxing នៅវីដេអូក្រោយជួបគ្នាក្នុងវីដេអូក្រោយបាយបាយ